ុទ្ធោមនុស្ស149នាក់បានស្លាប់ក្នុងការរត់ជាន់គ្នាក្នុងព្រឹត្តិការណ៍ Halloween នៅទីក្រុងសេអ៊ូលលោកឆយសុងប៊ឺមប្រធានស្ថានីយ៍ពលុតអគិភ័យសង្កាត់យ៉ងសានបាននិយាយនៅក្នុងសន្និសីទខ្លីមួយនៅកន្លែងកើតហេតុថាមនុស្ស150នាក់ផ្សេងទៀតបានរងរបួសនៅក្នុងហេតុការណ៍ខាងលើនៅក្នុងសង្កាត់អ៊ីតាវ៉ុនទីក្រុងសេអ៊ូលទន្ទឹមនឹងនេះមន្ត្រីខាងលើបានលើកឡើងថាអ្នករងរបួសជាច្រើនស្ថិតក្នុងស្ថានភាពធ្ងន់ធ្ងរនិងកំពុងទទួលបានការព្យាបាលជាបន្ទាន់សាស្ត្រីនៅកន្លែងកើតហេតុបានឲ្យដឹងថាវងមនុស្សកាន់តែមានភាពច្របូកច្របល់និងតក់ស្លុតនៅពេលយប់កាន់តែជ្រៅដែលហេតុការណ៍នេះគឺបានកើតឡើងនៅម៉ោង10និង20នាទីយប់ម៉ោងនៅក្នុងស្រុកវាជាពិធីបុណ្យ Halloween លើកដំបូងនៅក្នុងទីក្រុងសេអ៊ូលរយៈពេល3ឆ្នាំបន្ទាប់ពីប្រទេសនេះបានបន្ធូរបន្ថយការរឹតបន្តឹងលើការរក្សាគម្លាតនិងបំរាមគូចរក្នុងកំឡុងពេលមានជំងឺ COVID-19 លោកឆយបានឲ្យដឹងថាខណៈដែលកំពុងមានមនុស្សជាច្រើនកក់កុញនៅក្នុងផ្លូវលំតូចចង្អៀតនោះមនុស្សមួយចំនួនបានដួលដែលបណ្ដាលឲ្យអ្នកផ្សេងទៀតនៅខាងក្រោយពួកគេដួលជាបន្តបន្ទាប់និងបង្កឲ្យមានមនុស្សស្លាប់ជាច្រើននាក់ពិសេសនៅជិតក្លឹបរាត្រីមួយកន្លែងលោកបានបន្ថែមថាជនរងគ្រោះជាច្រើនជាស្ត្រីក្នុងវ័យ20ឆ្នាំជុំវិញហេតុការណ៍នេះមេដឹកនាំប្រទេសនានាលើពិភពលោកក៏ដូចជានាយករដ្ឋមន្ត្រីអង់គ្លេសលោក Rishi Sunak ក៏ដូចជារដ្ឋមន្ត្រីការបរទេសអាមេរិក Anthony Blinken បានផ្ញើសារនឹករលឹកនិងរំលែកទុក្ខដល់ក្រុមក្រុមទៅកាន់ក្រុមប្រសានិងមិត្តភ័ក្តិនៃអ្នកស្លាប់និងរបួសក៏ដូចជាប្រជាជនកូរ៉េទាំងមូលនៅពេលដែលពួកគេកំពុងកាន់ទុក្ខសោកនាដកម្មដ៏រន្ធត់នេះស្របពេលជាមួយគ្នានោះដែរប្រធានាធិបតីកូរ៉េខាងត្បូងលោកយួនសុកយុលបានធ្វើជាអធិបតីក្នុងកិច្ចប្រជុំបន្ទាន់មួយជាមួយនឹងជំនួយការជាន់ខ្ពស់ហើយបានបញ្ជាឲ្យបង្កើតក្រុមការងារមួយដើម្បីការពារធនធានក្នុងការព្យាបាលអ្នករបួសនិងបើកការស៊ើបអង្កេតឲ្យបានចាត់ចំពោះមូលហេតុនៃសោកនាដកម្មដ៏គ្រឹមក្រំនេះគូបញ្ជាក់ថាសង្កាត់អ៊ីតាវ៉ុនជាតំបន់ដ៏ពេញនិយមសម្រាប់យុវជនកូរ៉េខាងត្បូងនិងជនបរទេសដែលហេតុថាសង្កាត់នេះមានពពេញដោយរាងកសាលនិងភោជនីយដ្ឋានរាប់សិបកន្លែងដែលបានបើកទ្វារទទួលភ្ញៀវឡើងវិញក្នុងព្រឹត្តិការណ៍ Halloween បន្ទាប់ពីអាជីវកម្មបានទទួលនូវការធ្លាក់ចុះយ៉ាងខ្លាំងក្នុងរយៈពេល3ឆ្នាំនៃជំងឺរាតត្បាត COVID-19 ចំពោះអត្ថបទព័ត៌មាននេះសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា